ក្រុមកម្ពុជានេះគឺជាឱកាសរបស់ក្រុមកម្ពុជានៅក្នុងការស្វែងរកគ្រាប់ដែរប៉ុន្តែបុកនឹងរបាទីបាទបុកនឹងរបាទីបាទសោកស្ដាយបាទកីឡាករទាំងពីរបានបង្ហាញខ្លួនប្រកាសមុខអ្នកគ្រប់គ្រងរបស់ខ្លួនតតែម្ដងបាទអញ្ចឹងថ្ងៃស្អែកបងប្អូនបានជួបជាមួយលោកកុងហ៊ួនទេបាទជួបជាមួយខ្ញុំបាទបន្តបាទអញ្ចឹងយើងស្អែកចប់ពីការប្រកួតថ្ងៃនេះឡើងវឹងទៅស្វាយរៀងបាទទៅស្វាយរៀងយប់តែម្ដងបាទអញ្ចឹងបងប្អូនក៏យល់ពីស្ថានភាពទុកលំបាកក្រុមការងារផ្សាយផ្ទាល់របស់ BTV ផងដែរព្រោះថាយើងមិនមានក្រុមការងារច្រើនដើម្បីរងចាំតានៅខេត្តមួយទេបាទអញ្ចឹងយើងធ្វើដំណើរត្រឡប់ទៅត្រឡប់មកប៉ុន្តែធ្វើយ៉ាងណាបំរើអារម្មណ៍ទស្សនិកជនដែលគាំកន្លែងតែមួយគឺផ្សាយទាំងអស់បាទបាទអត់មានទុកទេបាទមិនទុកគឺអីបងប្អូនចង់មើលមិនស្អីមើលញាក់មួយពីរបញ្ជូនទៅស្លាមឆ្វេងតែអុកសវណ្ណលើកចូលសាយថ្មីខ្សាការពីអាដិនសុនបាទអាដិនសុនដាច់ចេញមកជើងនេះបាទនេះអាដិនសុនកីឡាករអុកសវណ្ណលើកទៅបន្តកន្លែងនេះអត់ទៅរួចទេបាទដាក់ជើងឬបាទជំរឿរូបភាពឡើងវិញអូហូសេនីដែរអធិស្ឋានបាទលេខ14បាទលេខ14ហូសេនីកីឡាករអ៊ីរ៉ង់បាទប៉ះនេះបន្តិចប៉ះកោលើកមកកន្លែងនេះអត់សារការពារយកបាទបងប្អូនសួរច្រើនណាបាទច័ន្ទវឌ្ឍនាការបាទសប្តាហ៍ក្រោយទៅជិះបានអាចលេងបានបាទជាមួយនឹងកៅសុខភេងឯជាដើមហ្នឹងបាទជើងទី2សុកសវណ្ណបាទសុទ្ធតនៈរងចាំច្រើនណាសម្រាប់រងចាំបាទមានស្ថានភាពបាទគួរឲ្យកត់សម្គាល់ប្រហែលទីចុងក្រោយនេះបាទឥឡូវបន្តទៀតបាទនេះហើយយ៉ាមានបាញ់មិញអានដឺសិនបាយជេរ៉ូអានដឺសិនមាក់ក្រាដាក់ក្រាអស់ឡើងមកលើនេះមកជើងឡើងបាទតបងកដាលក្រុមទាំងពីរនេះបាទស្លេសសេនផ្ដាច់មកជើងឡើងមកខាងលើដកទ្រូងមើលអានដឺសិនលើជើងខ្ពស់មែនតើឥឡូវបាទលេងមាក់ក្រាគប់ទូអានដឺសិនយកបាល់បាទអានដឺសិនបញ្ជូនមកឲ្យញឹមសវណ្ណរាញឹមសវណ្ណរាឲ្យអាដេសុនអាដេសុនបំផ្លោងមកបន្តិចបាទណាកាវើនៅសល់ខ្សែប្រយុទ្ធច្រើនទេបាទនៅសល់ថនតារាពេជ្របារុនរ៉ានីជាមួយនឹងសួងវិរៈបាទកីឡាករខ្សែប្រយុទ្ធមុខដោយតារាចម្រៀងយើងនោះបាទអត់តន់ចូលទេបាទសួងវិរៈបាទកីឡាករខ្សែប្រយុទ្ធកូនប្រុស2បាទប្រុសឲ្យដូចគ្នាទៀតបេះបិទបាទទៅបន្តមករាមករា1 2ល្អណាស់បាទមានទឹកមត់បដាបដាហើយបាទបងប្អូនយើងប្រិមិត្តអ្នកគាំទ្រនៅខ្មែរនិយាយនឹងខ្មែរមួយទៅបានហ្នឹងបាទបាទចាំទីដៃទី1ថ្ងៃនេះក្រៅរបួសបាទបាទជាប់ជាមួយអានដឺសិនបាទគៀបទីក្រៅដោយគួយសង្គមភ័ក្រពីមុខគឺអានដឺសិនគៀបជាប់លំអងស្បែកជើងបាទលើហើយបារូស៊ីបលេងបាល់វែងមកសម្ដៅបេងហ្កានេះទៅហើយទៅហើយដឺសិនជាមួយបេងហ្កាដឺសិនអត់ទេបាននេះបាទសរេជាមួយជាមួយសម្រាប់សេះហាឡើងមកជើងខាងលើតែទម្លាក់ឲ្យអីដាក់ដុំបន្តិចឆក់ចាប់បាល់បានអ៊ីណូអ៊ីដួលមួយញ៉ែក្ដាលអត់ផ្លុំកចាយពេលនេះទាញយកបានវិញបាយជេរ៉ូអានដឺសិនអានដឺសិនទាញអានដឺសិនអានដឺសិនអានដឺសិនជាមួយហុងផេងណោះទាញបាទលេងដូចជាប្រច័តមែនតើឆ្កឹះមួយបាទអត់ទេជាប់អានដឺសិនបាទទៀមទៀបបាល់ប៉ះដៃមិញមិញក្លាយពីសានចេញរួចជាមួយដានីចេញរួចបាទផុតមួយអត់ផុតទេបាទដេសុនប៉ែតបាទអានដឺសុនឱកាសរបស់ក្រុមនាការបញ្ជូនទៅបាទក្លាយនេះបាទច្រត់ពីក្រោយបាទអានដឺសិនបាទច្រត់ឲ្យម៉ៃខលបាទយើងចង់ឆ្លោះចកេះគាំទ្រតម្លាក់មកបាយជេរ៉ូអានដឺសិនអានដឺសិនលេងលឿនលឿនបញ្ជុំស្លាងស្ដាំក្លាយនេះបានច្រានកោះកោនៅឯទឹកដីខាងនេះស្វាយនេះឱកាសរបស់បង្កេតអំបាញ់មិញបាទធ្វើបាល់អត់ទៅទេជាប់ជើងខ្សែការពារបាទក្រោយពីទៅរួចទេទៅរួចទេឱកាសហើយក្លាយនេះបាល់
ោះថាក្រុមលេខ2និងលេខ3ហ្នឹងគឺទី1ក្រុមសាលាបាទាត់ជាតិបាទីហើយនឹងទី2គឺយុវជនរបស់ក្រសួងកាពីអូយបញ្ជូនទៅបាទទើសនឹងគួរជាកំភៈបាទអូជូលអ៊ីនអ៊ីតាត់ស៊ូរ៉ូអែនដឺសិនបាទខ្សែការពារកដាលជនជាតិកូឌីវ៉ាបាទជនរុកបាទញឹមសមន្ណរាណែនពេកនៅស្លាប់ខាងឆ្វេងបាទមានតម្លាក់មកកដាលឲ្យអែនដឺសិនអែនដឺសិនទាញមកតិចតិចឡង់ទៅខាងលើឲ្យប៊ីសានចូចប៊ីសានចូចប៉ែតបន្តិចផ្ដាច់កន្លែងនេះបាទប៉ុនសរ៉ែនរុញទៅដូចរុញឲ្យគេតែសំនាងម៉ាសគីនៅទីនោះស្វាយរៀងនោះអត់ប្រអន់ជើងទេបាទថែមមកគ្របទៀតឲ្យ5អូយល្អមែនតើប៉ុន្តែអត់ទេរបូតបាល់មកក្រោយបាទហោកន្លែងការពារសិនຕົកខ្លាំងជាងដែលវាតបទៀតបាទអាយ៉ាបាទអាន់ដឺសិនតបមកបាទចំមុខខ្លួនឯងបាទអត់មានប៉ះដៃទេគាត់តែជាប់មុខខ្លួនឯងបាទជើងឡងមកខាងលើបន្តយូតាអូសទៅហើយយូតាបញ្ជូនឲ្យនៅណាយូតាបញ្ជូនឲ្យល្អណាស់កន្លែងនេះចូលទេជាប់ខ្សែការពារបញ្ជូនឲ្យទៅសម្មាបាទអូមែនតើបាទកន្លែងនេះបាទយូតាគាត់បញ្ជូនឲ្យចក់ទៅកណ្ដាលល្អមែនតើបាទហើយបាត់តាគាត់យល់ទៀតបាទខ្សែការពារមកជួយតាន់បាទអាន់ដឺសិនបាទអាន់ដឺសិនបាទជាមួយនឹងយំសវណ្ណបាទកុងដាហ្វាត់បាទអ្នកចាំទីខាងសូទីឡូបាទមកបន្តទៀតកន្លែងនេះទៅជាយមបាទកុងដាហ្វាត់បាទអ្នកចាំទីខាងសូទីឡូបាទមកបន្តទៀតកន្លែងនេះទៅជាយមមិត្តភាពអបអរសាទរចំណងការទូតរវាងកម្ពុជាជាមួយម៉ារ៉ុករយៈពេល20ឆ្នាំហើយនៅតែបន្តការដឹកចំណងមិត្តភាពបន្ថែមទៀតរវាងកម្ពុជាជាមួយនឹងម៉ារ៉ុកក្នុងការគ្រប់វិស័យទាំងអស់បាទតាក់ទងទៅនឹងទាំងពីរប្រទេសហើយចុងក្រោយគឺបានប្រកួតពានទាំងពីរជូនទាំងក្រុមអឺរ៉ុបនិងក្រុមកម្ពុជាហើយក៏បានបញ្ចប់ផងដែរហើយសូមអរគុណបងប្អូនដែលបានចំណាយ